ខ្លួនអើយឈុំខោចិនព្រោះស្នេហាបនពីសោតឈឺផ្សាម្ដងគឺគ្រប់គ្រន់មិនដែលខ្វល់មិនចាប់អារម្មណ៍លែងចង់យំព្រោះរឿងក្បត់ផិតព្យាយាមចងឃុំចិនរិនត្បិតបេដូស្គាល់គ្នាជាច្រើនឆ្នាំហាក់ដាក់ដាំក្តីអាណិតទុំមើលអបាក់ចិនឲ្យពីចរណាកិនថានីជាស្នាយចុងក្រោយច្បាស់លោះហើយគឺរូបរាមរើនៅតែចាញ់ស្នាយហើយជាលើកទីត្រឹម
การชื่อ